ឆ្ងាយវាធំជាងតែរោងទាំងកាត់កូនគាត់ដាក់15នាក់ខ្ញុំបាន500ជិតខែទៅពេលកាត់កូនដឹកយូរ5យូរអាយុធំវាលើលអអងស្រីយូរមែនអត់ទាន់ដល់វិនាទីវាណាចេញចេញឡើងដល់100ជិះ
Huh?